ទី1អត់សិននេះក៏បងតាំងឃើញបានអូនឯងប្រកែកថាអូនឯងអត់ក៏បាត់បងមែនទេមិនភែងខ្ញុំតាផកតាមបងចាប់បានទៅមុខហ្នឹងហើយអូនឯងប្រកែកថាណាគេទៀតបងឯងប្រចាំម្លឹងសុបិតតែមិនភែងខ្ញុំក៏បងឯងប្រចាំដែរបងប្រចាំយ៉ាងម៉េចបើមិនចាំចាំម៉េចគ្នាហ្មងហ៎លះ Bye, bye, bye.